កិច្ចនៃស្រុកគៀនស្វាយរដ្ឋបន្ទឹងច្បាប់ចរាចរណ៍ផ្លូវគោកសមត្ថកិច្ចស្រុកគៀនស្វាយសហការជាមួយនឹងសមត្ថកិច្ចខេត្តកណ្ដាលកាលពីថ្ងៃម្សិលមិញបានចុះរដ្ឋបន្ទឹងច្បាប់ចរាចរណ៍ផ្លូវគោកនៅតាមកំណត់ផ្លូវជាតិលេខ1ត្រង់ភូមិជ្រីដងស្ខុំសំរងធំការចុះត្រួតពិនិត្យដឹកនាំដោយលោកតុយញៀននាយរងការិយាល័យចរាចរណ៍ខេត្តកណ្ដាលនិងលោកព្រំសំណាក់អធិការរងស្រុកគៀនស្វាយទទួលផ្នែកចរាចរណ៍បាទតាមលោកព្រំសំណាក់អធិការរងស្រុកបានឲ្យដឹងថាតាមបញ្ជីពីលោកឧត្តមសេនីយ៍ត្រីអ៊ីវចម្រើនស្នងការនគរបាលខេត្តសមត្ថកិច្ចនៃស្រុកគៀនស្វាយសហការជាមួយនឹងសមត្ថកិច្ចខេត្តដឹកនាំកម្លាំងចុះរត់បន្ទឹងច្បាប់ចរាចរណ៍ផ្លូវគោកលោកថាបើបងប្អូនប្រជាពលរដ្ឋជិះម៉ូតូគ្មានពាក់មួកសុវត្ថិភាពត្រូវផាកពិន័យ3000រៀលបើនឹងមិនពាក់កញ្ចក់ត្រូវផាកពិន័យជាប្រាក់4000រៀលហើយរជនដឹកអីវ៉ាន់សំពីងសំពងត្រូវឲ្យរើចេញរាល់ការផាកពិន័យសមត្ថកិច្ចបានចេញបង្កាន់ដៃជូនដល់ពួកគាត់ជាមួយគ្នានេះលោកក៏បានអំពាវនាវទៅដល់បងប្អូនប្រជាពលរដ្ឋបើជិះម៉ូតូឬក៏រថយន្តត្រូវគោរពច្បាប់ចរាចរណ៍ឲ្យបានគ្រប់គ្រប់គ្នាបាទនេះគឺពាក់ព័ន្ធទៅនឹងការពង្រឹងច្បាប់ចរាចរណ៍នៅឯស្រុកគៀនស្វាយនៃខេត្តកណ្ដាលចា៎ហើយដោយសារតែគុណចរាចរណ៍គឺជាបញ្ហាមួយសំខាន់ចម្បងមួយដែរសម្រាប់ប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នដោយយើងឃើញថាចំនួនអ្នកស្លាប់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍គឺនៅតែបន្តកើតមានពីមួយថ្ងៃទៅមួយថ្ងៃចា៎អញ្ចឹងហើយបានជាអាជ្ញាធរមានសមត្ថកិច្ចលោកធ្វើការពង្រឹងបាទពាក់ព័ន្ធទៅនឹងការធ្វើដំណើរឲ្យផ្សេងផ្សេងបាទជាពិសេសយើងឃើញហើយគ្រោះថ្នាក់ចរាចរណ៍អ្នកដែលងាយនឹងរងគ្រោះថ្នាក់ដល់អាយុជីវិតនិងរបួសធ្ងន់គឺជាអ្នកដែលប្រើប្រាស់នៅម៉ូតូចា៎បាទហើយអ្នកដែលមិនពាក់មួកសុវត្ថិភាពគាត់នៅតែមិនពាក់អ្នកដែលមិនបំពាក់កញ្ចក់គាត់នៅតែមិនបំពាក់បាទអញ្ចឹងមួយចំនួនតូចគាត់នៅតែបំពេញទោះបីជាគាត់ដឹងថាវាគឺជាអំពើខុសច្បាប់ទោះបីជាគាត់ដឹងថាគាត់ធ្វើដំណើរទៅគឺត្រូវប៉ូលីសផាកបាទត្រូវប៉ូលីសចាប់តែគាត់នៅតែមិនពាក់បាទហើយកាលណាបើគាត់មិនពាក់អ្វីដែលប៉ូលីសចាប់អ្វីដែលប៉ូលីសផាកវាជារឿងមួយតែមួយទៀតគឺការគូថ្នាក់ដែលបាត់បង់ដល់អាយុជីវិតពីការមួយជីវិតឬក៏រងរបួសធ្ងន់តែយើងធ្វើឲ្យខាត់បងច្រើមែនតើបាទសម្រាប់ខ្លួនឯងចាក៏សូមសំណូមពរដល់បងប្អូនប្រជាពលរដ្ឋរាល់ពេលដែលគាត់ធ្វើដំណើរតាមដងផ្លូវឲ្យមានការប្រុងប្រយ័ត្នពោះកុំឲ្យជិះម៉ូតូឬក៏ធ្វើដំណើរអីនៅគៀកគ្នាពេកដល់ថាដូចជាករណីដែលយើងបានជម្រាបកាពីអំបញ្ញមិញហ្នឹងគឺថាតែកដៃចង្កូតគ្នាឲ្យក៏បណ្ដាលឲ្យដួលដល់ពេលឲ្យរថយន្តមកដល់ក៏គន់បណ្ដាលឲ្យស្លាប់តែម្ដងចាស់នេះគឺបណ្ដាលមកពីគាត់ជិះគៀកគៀកគ្នាពេកអញ្ចឹងក៏សូមសំណូមពរថាកុំឲ្យជិះគៀកគៀកគ្នាពេកឬក៏ជិះឲ្យលឿនពេកព្រោះថាកាលណាដែលយើងជិះយឺតទៅបីជាមានបញ្ហាអីក៏យើងអាចទៅនិយាយរួមទៅថាប្រុងប្រយ័ត្នតាន់ពេកដែរប៉ុន្តែបើគាត់ជិះលឿនឬក៏គៀកគ្នាអញ្ចឹងគឺចៃដន្យដូចជាករណីមុននឹងគឺអញ្ចឹងគឺឡានមកពីក្រោយទៅគឺគិនបណ្ដាលឲ្យស្លាប់តែម្ដងចាស់បាទជាការប៉ុណ្ណាព្រោះថាយើងដំណើរការម៉ូតូនិងរថយន្តគឺយើងដំណើរការដោយម៉ាស៊ីនហើយម៉ាស៊ីនវាមានកម្លាំងវាហើយអញ្ចឹងក៏ស្ិនជាយើងបើកបေါ်លំបងគឺវាអាចមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងជាក់ស្ដែងដូចជាការត្រួតពិនិត្យលើមួកសុវត្ថិភាពកញ្ចក់នេះគឺជារឿងមួយសំខាន់មែនទែនបាទសម្រាប់យើងទាំងអស់គ្នាដែលជាប្រជាពលរដ្ឋគឺត្រូវតែមានការអនុវត្តច្បាប់ហើយដូចជាលោកបញ្ជាក់ហើយដូចជាការដែលមិនពាក់មួកសុវត្ថិភាពគឺ3000រៀលណាសម្រាប់ការពិន័យហើយមិនដាក់កញ្ចក់គឺ4000រៀលក៏ប៉ុន្តែដូចជាយើងមានច្បាប់ថ្មីហើយច្បាប់ចរាចរណ៍ថ្មីសម្រាប់តាមឆ្នាំក្រោយនេះយើងចាប់ប្រាំអនុវត្តហើយគុណនឹង2ចាគឺមានបាក់គុណច្រើនមែនទែនហើយអញ្ចឹងទេមិនមែនមានថាគាត់ទៅអស់លុយច្រើនជាងមុនភ័យខ្លាចនឹងការលុយទេប៉ុន្តែសំខាន់គឺឲ្យគាត់គិតពីអាយុជីវិតគិតពីសុខភាពយើងទាំងអស់គ្នាបាទហើយទន្ទឹមនឹងនោះក៏ខាងបងបងមានសមត្ថកិច្ចបាទមន្ត្រីអាជ្ញាធរនឹងក៏ត្រូវតែបន្តពង្រឹងបាទពាក់ព័ន្ធទៅនឹងការអប់រំបាទអប់រំសម្រាប់ប្រជាពលរដ្ឋកុំឲ្យគាត់គិតថាគាត់មិនពាក់មួកសុខភាពគ្រាន់តែដើម្បី
ចៃថាគិតបលិះអីចឹងណាឲ្យគាត់គិតថ្មីឲ្យគិតអំពីអាយុជីវិតរបស់គាត់បាទហើយសូមកុំឲ្យគាត់គិតថាគាត់មានលុយ3000បងឲ្យបលិះចឹងគាត់អត់ខ្វល់ទេចឹងគាត់អាចចឹងឲ្យបលិះ3000ហើយគាត់ចាញ់ឬក៏គាត់អាចគិតពេលបលិះចាប់ក៏គិតករណីយើងខ្ញុំប្រទះឃើញច្រើនណាស់កញ្ញាសេងជួនពេលខ្លះបលិះរៀបកាក់គាត់រៀបចាប់គាត់ទៅគាត់ជាយើងគិតហើយគិតដូចយើងដឹងហើយតែយើងគិតមិនស្រួលគឺចូលម៉ូតូឬក៏ចូលរថយន្តគឺលឹះដើមទៅទៀតបាទអញ្ចឹងនេះជារឿងមួយដែលយើងមិនគួរកើតមានទេសម្រាប់សង្គមយើងហើយយើងចូលរួមទាំងអស់គ្នាបាទកាត់បន្ថយនៅបញ្ហាគ្រោះថ្នាក់ចរាចរណ៍បាទ